ហើយជាមានថាដែលទឹកលោកយើងផ្ទាល់អញ្ចឹងដល់ទឹកគាត់ទៅទៅប្រកបការឆ្ងាយអញ្ចឹងទៅទទួលគាត់ហើយអានេះក៏ជាមកគោលទេគឺមកតាមការទៅទៅទៅទឹកថ្ងៃទៀតម៉ែនៅជុំដែរមានដល់ណាបាទទៅបាទទៅអើចង់មកណាកាលនេះទឹកមិនមិនមើលលើដៃដល់គេមើលរីណាហ្នឹងមកទៅពុតណាអើអីមកហើយលោកអានីទូមានមានថៃប្រាបានទេលោកណាលោកទាំងឡោះតាមបាយទៅអាយឡោមកតាមបាយអូយើងជិះតាមបាយនោះគឺមកពីបាម៉ាក៏យើងប្រើឬក៏មិនទៅប្រើទៅធ្វើអត់អត់អត់ណាប្រើអត់ក៏អូប្រើបានទេគង់គេល្អគឺបានតែប្រាប់បានអញ្ចឹងអត់មានអ្នកណាបំពេញកម្លាំងកុមារទេមែនទេគឺយើងឡាញ់តែការពិតខ្លួនឯងអញ្ចឹងមានតាមបាយយឺតាកុមារនេះយឺតាបងយឺតាតាអូតែយឺតាបងអានេះការពិតថាហើយចូលមានកុមារនេះញ៉ាំបាយហើយអត់បាយយឺតាអត់ទៅបន្តបន្តទៅតាមនេះគឺលោកតាមនេះណាតាមពេលជិះទៅបើគួរតែគួរតែអរគុណកាអរគុណកាអំពីការអំពីអំណាចជាបាទទីពិសេសហើយក៏